ម្មភាពយករស្មីដល់ប្រដាសាច់វាមិនសូវស្អាតទេតែគេវាមិនសូវស្អាតដែរតែគេថាឃើញវាចំទូដល់ប្រដាសាច់ពីរជាប់គ្នាមើលឃើញថ្ងៃក្តៅពេកអូថ្ងៃក្តៅហ่ะចាំជុំលុកចាំថតបាទនេះនេះតូចវាមិនដុះកដាសាច់ចំទេវាដុះនៅក្រោមទេតែវាមានកាយកដាសាច់នេះវាដុះស្អិតជាប់មកគ្នាអញ្ចឹង3ជាប់គ្នាលីងចឹងដែរនេះវាឆ្លាក់ឋានឈ្មោះលីសម្បើមនេះនេះពីរជាប់គ្នានេះភ្លោះអណ្ដាញមិញណាជិះមើលទៀតមើលជួបអីទៀត